ดមុខដ៏ល្អបំផុតសម្រាប់ប្រឆាំងភាពឆាស់ធ្វើឲ្យស្បែកសកាត់បន្ថយភាពជ្រីជ្រួញនិងស្នាមអុចខ្មៅធ្វើឲ្យស្បែកភ្លឺថ្លាភ្លាមអ្វីដែលបងប្អូនត្រូវការមានដូចជាដំឡូងជ្វាទំហំមធ្យម1ដុំឥឡូវនេះយើងត្រូវចាត់សម្បកចេញរួចកាត់ជាបំណែកតូចៗបន្ទាប់មកចាក់ចូលទៅក្នុងឆ្នាំងរួចដាក់ទឹក1 កែវហើយយើងត្រូវយកទៅចម្អិនរយៈពេល10ទៅ15នាទីបន្ទាប់ពីឆ្អិនល្អហើយសូមបិទភ្លើងរួចដាក់កាហ្វេចំនួន1ស្លាបព្រាបាយតែបៃតងចំនួន1ស្លាបព្រាបាយសូមចាក់ល្បាយទាំងអស់ចូលទៅក្នុងម៉ាស៊ីនក្រឡុករួចកាន់ឲ្យបានម៉ដ្ឋល្អបន្ទាប់ពីកាន់រួចរាល់ហើយសូមដាក់ទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយសូមកងច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អម៉ាស់ធ្វើឲ្យផ្ទៃមុខសរបស់យើងគឺបានរួចរាល់សូមចាក់ល្បាយនេះចូលទៅក្នុងខ្លោងនិងរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃរបៀបប្រើប្រាស់សូមលាបម៉ាស់នេះថ្នមៗនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតសូមទុកចោលរយៈពេល1ម៉ោងសូមម៉ាស្សាថ្នមៗរួចលាងជម្រះចេញជាមួយនឹងហ្វូមលាងមុខកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះជារៀងរាល់យប់មុនពេលចូលគេងផ្ទៃមុខរបស់បងប្អូននៅមើលទៅភ្លឺថ្លាជាងមុនស្បែកសស្អាតនិងក្មេងជាងវ័យធានាថាឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង